ពួកចិត្តស្រីស្អាតម្នាក់ផឹកស្រាស្រវឹងជ្រុលរហូតដេកតាមផ្លូវតែឯងចៃដនមានបរមម្នាក់ជិះកាប់ស្រាប់តែថៃយោងទៅតាមប្រភពហ្វេសប៊ុកបានរៀបរាប់ថាបរមម្នាក់កំពុងតែជិះម៉ូតូទៅកាន់ផ្ទះសំបានរបស់ខ្លួនស្រាប់តែប្រទះឃើញនារីម្នាក់អង្គុយសង្កត់តាមចិញ្ចើមផ្លូវឃើញដូចនោះរូបគេក៏ឈប់ដើម្បីសួរនាំរូបនាងក៏បានប្រាប់ ថានាងស្រវឹងហើយនាងកំពុងតែរងចាំមិត្តប្រុសរបស់នាងមកទទួលរួចរូបគេក៏ជួយទៅទិញទឹកឲ្យនាងនិងជួយយកទូរស័ព្ទខលទៅមិត្តប្រុសរបស់នាងមិនតែប៉ុណ្ណោះរូបគេនៅរងចាំមិត្តប្រុសនាងទាល់តែមកដល់ពេលដែលមិត្តប្រុសនាងមកដល់បរិសរូបនោះក៏សួរមិត្តប្រុសនាងថាតើនាងស្រវឹងមកពីអង្គុយបែបនេះញឹកញាប់ទីគាត់ក៏ឆ្លើយថា គឺតែងតែបែបនេះឯងហើយគាត់តែងតែមកយកមិត្តស្រីរបស់គាត់នៅទីនេះជារឿយៗបរោះចិត្តធัวក៏ប្រាប់ទៅមិត្តប្រុសនាងថាមើលថានាងឲ្យល្អហើយកុំប្រហែសរបៀបនេះទៀតព្រោះសំណាងមិនមែនចេះតែមានទេថ្ងៃក្រោយមិនដឹងថាមានរឿងអីកើតឡើងទេដោយសារតែអាចនឹងមានមនុស្សអាក្រក់គេមានបំណងមិនល្អ មិនគួរសោះកូនស្រីមិនដែលមកផ្ទះសោះស្រាប់តែមកផ្ទះម្ដងពេលកំពុងគេងត្រូវបងថ្លៃលបជុលមកក្នុងបន្ទប់ចាក់សោហើយដោះខោជិញនឹងបានយកដៃរបស់ខ្លួនទៅមានហេតុការណ៍ដ៏គួរឲ្យភ័យអើលក្ខណៈដែលមានបរិសម្ភារៈលក្ខណៈដែលប្អូនថ្លៃស្រីមកលេងផ្ទះឪពុកម្ដាយក្មេងស្រាប់តែលបជុលក្នុងបន្ទប់ដេករបស់នាងហើយដាក់កន្លឹះពីខាងក្នុងជាប់ រួចហើយធ្វើសកម្មភាពចាប់ដោះខោអាវរបស់ប្អូនថ្លៃស្រីព្រមទាំងប្រើដៃធ្វើអីៗដើម្បីចាប់រំលោភតែសំណាងល្អត្រូវនារីរងគ្រោះឬបំរះផុតពីក្រញាំដៃបងថ្លៃនោះដែលករណីនេះបានកើតឡើងនៅម៉ោង4រសៀលថ្ងៃទី1ខែមករាឆ្នាំ2026នៅភូមិកោឃុំស្ទឹងស្រុកបាណន់ជួនសង្ស័យរូបនេះឈ្មោះ យេសុធាអាយុ25ឆ្នាំរស់នៅភូមិស្ទឹងលិចឃុំស្ទឹងស្រុកបាណន់នារីឯនារីរងគ្រោះអាយុ23ឆ្នាំនៅសង្កាត់ចាក់អង្រេលើខណ្ឌច្បារអំពើរាជធានីភ្នំពេញត្រូវជាប្អូនថ្លៃសមត្ថកិច្ចបានឲ្យដឹងថាកាលពីវេលាម៉ោង កាលក្នុងរួចចាក់កលឹះទ្វារជាប់ហើយបានធ្វើសកម្មភាពចាប់នាងដោយបានបែកខោអាវអស់រលីងរួចប្រើម្រាមដៃធ្វើអីអីនាងតែត្រូវនាងខំប្រឹងឬបំរះបើទ្វាររត់ចេញក្រៅស្រែករកគេជួយបន្ទាប់មកបានធ្វើដំណើរទៅដាក់ទីបណ្ដឹងដើម្បីឲ្យសមត្ថកិច្ច ជួយអន្តរាគមន៍សមត្ថកិច្ចបញ្ជាក់ថាក្រោយពីទទួលពាក្យបណ្ដឹងរបស់នារីរងគ្រោះសមត្ថកិច្ចបានចុះទៅឃាត់ខ្លួនជនសង្ស័យនាំមកសាកសួរនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានបដិសេធថាខ្លួនមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់ប្អូនថ្លៃទេតែខ្លួនពិតជាបានចូលក្នុងបន្ទប់របស់ប្អូនថ្លៃមែនដើម្បីចូលទៅសិក្សាប៉ុណ្ណោះ ទោះយ៉ាងណាសមត្ថកិច្ចបានសម្រេចសាកកសាងសំណុំរឿងបញ្ជូនជនសង្ស័យទៅកាន់តុលាការដើម្បីចាត់ការតាមផ្លូវច្បាប់រូលកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមអ្នកតាមខណ្ឌទីអភ័យទោសដល់ក្រុមឆ Channel របស់យើងខ្ញុំផងសូមកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងក៏ដូចជា Follow Page ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា